បាទសូមគោរពសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ page ទិញលក់កង់ 3KX បាទថ្ងៃនេះមានថ្មីមួយគ្រឿងទៀតហើយបាទ023បាទលេងហើយស្អាតណាស់បងប្អូនណាមានកង់ high spoiler បាទជាពិសេសមាន smart key ប្រើ tele បាទអាចចុចបញ្ជាបញ្ឆេះបលុតបានអញ្ចឹងកង់3ម្ដើមនេះ023បាទកង់3នៅស្អាតបាទធានាថ្នាំស៊ីនមកជុំជូនហើយម៉ាស៊ីននៅសនំបាទទៅប្រើបាន20000គីឡូជាងទេអញ្ចឹងមុននឹងចូលទៅដល់ព័ត៌មានលម្អិតនៃកង់3នេះខ្ញុំផ្សព្វផ្សាយដំណឹងជូនបងប្អូនយើងទូទាំងប្រទេសកម្ពុជាដែលមានកង់3ចង់លក់អាចតាក់ទងមកបានណាបាទគឺខ្ញុំទទួលទិញ25ខេត្តក្រុងឲ្យតែថាបងប្អូនចង់លក់មិនថាកង់3ចាស់កង់3ខូចឲ្យតែឯកសារគ្រប់បាទឡើងទិញដល់ផ្ទះចឹងបងប្អូនចង់លក់អាច chat ចូល page បានបាទកង់3ជាប់បងរំលោះក៏ទិញចូលដែរណាបាទមានដូចជា TFS បាចាម៉ាសាម៉ាបាទទិញចូលទាំងអស់ចឹងមានតម្រូវការចង់លក់អាចតាក់ទងមកបានតោះឥឡូវយើងចូលមកវីដេអូយើងវិញបាទមួយគ្រឿងនេះ RE 023ធានាកង់3ស្អាតបងប្អូនណាបាទយកទៅប្រើប្រាស់គឺមិនខកចិត្តទេបាទហើយតម្លៃ2000ក្រាស់បាទមានកង់ហែកបាទ spoiler ហើយមានអឺ tele បញ្ជា smart key បងប្អូនណាបាទបងប្អូនអាចចុចបញ្ឆេះនេះ tele មាន2គ្រាប់បាទអានេះខ្ញុំយកមកប្រក្របសិនអឺយើងអាចចុចបញ្ឆេះវាបានណាបាទចុចបញ្ឆេះបិទបើកបានតោះឥឡូវយើងមកមើលចំណុចពិសេសរបស់វាអានេះគឺយើងមានគុជឡានបងប្អូនណាបើកភ្លើងប្រយប់ភ្លើងច្បាស់ល្អបាទសបកកង់នៅស៊ីននៅថ្មីហើយកញ្ចក់អ៊ុត UV បាទមានមួកខាងលើមួយបាទអានេះអឺផ្លិតទឹកក៏យើងលេងហើយដែរហើយមានកញ្ចក់មានកស៊ូបាទស្រើមពុកគឺយើងដេហើយថ្មីស្រស់ស្អាតទេបងប្អូនណាបាទឥឡូវយើងមកមើលរូបរាងវាមកជុំទាំងអស់គ្នាទៅសបកពុកនៅថ្មីស្អាតបងប្អូនណាបាទសបកកង់នៅល្អល្អបាទនេះកង់ហែកយើងលេងហើយណាបាទកាឡានៅជ្រៅជ្រៅល្អបងប្អូនណាបាទអញ្ចឹងធានាកង់3ស្អាតនៅសនំបាទហើយម៉ាស៊ីនវិញនៅដូចថ្មីអញ្ចឹងបងប្អូនណាបាទហើយកង់3ម្ដងនេះស្លាកលេខភ្នំពេញមួយ KD 1626ឥឡូវយើងមកមើលរូបរាងវាខាងក្រៅមកជុំទៅអានេះ spoiler បាទហើយមានខ្ចៅទីតានាមបាទជុំវិញខ្លួនបងប្អូនណាបាទនេះសិតខ្ចៅទីតានាមរបស់វាស្អាតស្អាតហើយឥឡូវយើងមកមើលផ្នែកតាប់ឡូបាទតាប់ឡូអានេះយើងមានកុងទ័រជុំដង្វើជុំម៉ាស៊ីនបាទមានភ្លើងវាស់អឺធម្មពលអាគុយបាទអញ្ចឹងស្អាតណាបងប្អូនណាដូចជាបាតមុខអីនៅស្អាតប៉ុណ្ណេះបាទបាតមុខអានេះលាបថ្នាំច្រេះហើយអស់ហើយបាទបងប្អូនយកទៅមិនបាច់ពិបាកធ្វើរៀបចំនេះទេណាបាទបាតការាក៏នៅស្អាតដែរណាបាទអញ្ចឹងខាងក្នុងស្រមពុកសំអីដេហើយលេងហើយស្រស់ស្អាតបងប្អូនយើងយកទៅប្រើប្រាស់គឺធានាថាជីថាប្រើបាទហើយជីស្ទុះខ្លាំងម៉ាស៊ីនអែមបាទអញ្ចឹងបងប្អូនយើងមានចំណាប់អារម្មណ៍អាចមកមើលដល់ជាក់ស្ដែងបានបាទទីតាំងនៅភ្នំពេញខណ្ឌសែនសុខបាទខាងលិចផ្សារបឹងបៃតង500ម៉ែត្រណាចឹងឯកសារកាត់គ្រីមានត្រឹមត្រូវទាំងអស់ណាបងប្អូនមកមុនបានមុនប្រភេទកង់3លេងហើយស្អាតស្អាតចឹងណាបាទតោះឥឡូវយើងមកមើលផ្នែកប្លុកម៉ាស៊ីនអានេះខ្ចៅទីតានីមកជុំបងប្អូនណាបាទប្លុកម៉ាស៊ីននេះម៉ាស៊ីននៅស្អាតបងប្អូនម៉ាស៊ីនអត់ដែលដោះរុះរឿយទេបាទជាទៅកង់3ម្ចាស់ពីមុនគាត់ទុកចោលអត់ទៅប្រើដែរទេបាទទុកចោលទៅទៅបាន20000គីឡូជាងឯងហើយប្លុកម៉ាស៊ីនអានេះហើយ air អានេះយើងលេងដាក់មកលើចឹងបងប្អូនបើកចូលទឹកចូលអីលិចវាអត់ចូលទឹកចឹងណាវាអត់រលត់ដោយសារ air យើងដាក់មកលើហើយបាទព្រោះហើយស៊ីនវាធម្មតានៅកនេះបាទធ្លាក់ចូលកើមចឹងទៅចឹងបងប្អូនយើងមើលហើយបាទពេញចិត្តបាទមានចំណាប់អារម្មណ៍បាទអាចមកមើលដោយផ្ទាល់បានបើកសាកស្រឡាញ់ពេញចិត្តនិយាយចរចាតម្លៃគ្នាបានណាបាទហើយតម្លៃចូលបានតិចតួចទេចឹងកុងទ័រវាប្រើបាន20000គីឡូជាងកុងទ័រស៊ីនណាអត់មានដាច់អីទេបងប្អូនណាបាទនៅដំណើរការល្អធម្មតាបាទហើយព្រិចម៉ាស៊ីនអីផ្លាស់ប្ដូរថ្មីថ្មីជូនឲ្យបងប្អូនហើយបាទនិយាយទៅគឺប្រើប្រាស់តែម្ដងបាទចឹងបងប្អូនយើងមានចំណាប់អារម្មណ៍តាក់ទងមកបាទរបស់លេងហើយសាសាបែបនេះបាទមិនសូវនៅយូរទេបងប្អូនយើងតាមដានច្រើននៅលើ Facebook អញ្ចឹងមកមុនបានមុនណាបាទអញ្ចឹងអាច chat ចូល page តាក់ទងតាមលេខពីរខ្សែនៅលើចំណងជើងបាទ Telegram គឺតាំងពីប្រព័ន្ធអញ្ចឹងតម្លៃគឺអាច chat ចូល page បានគឺខ្ញុំលំអិតជូនបាទតម្លៃ2000ក្រាស់ជាទៅក្បែរ3000ដែរបងប្អូនណាហើយអាចចូលបានតិចតួចទៀតបាទអញ្ចឹងកុំភ្លេចជួយ like page បាទ share follow ដើម្បីទទួលបាននូវវីដេអូថ្មីកាលណាមានរបស់ថ្មីថ្មីចូល stock បងប្អូននឹងថតផ្សព្វផ្សាយលក់ជូនបងប្អូនភ្លាមៗតែម្ដងបាទចឹងមានលក់បាទចង់ទិញចង់វាយដងអាចតាក់ទងមកបានបាទអញ្ចឹងសូមអរគុណ bye bye ជម្រាបលា។